របៀបមើលរឿងកូនជ្រូកវៀតណាមតាម Telegram បងប្អូនបាទបងប្អូនទាំងអស់គ្នាកុំភ្លេចបាទមើលវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាបាទយើងមិនបាច់ចូលទៅក្នុង Telegram ទេបងប្អូនចូលទៅក្នុងនេះបាទចូលទៅក្នុងហ្នឹងយើងមើលបាន Telegram ដូចគ្នាចូលក្នុងអា Google របស់យើងបងប្អូនបាទរឿងកូនជ្រូកវៀតណាមសិតតែរឿងថ្មីថ្មីឡឡមើលបងប្អូនបាទបន្ទាប់បងប្អូនចូលមកក្នុង Google Chrome ហើយបងប្អូននេះចុចកន្លែងនេះបាទចុចកន្លែងមកហើយវាយពាក្យថាបាទនេះមកនេះតាមខ្ញុំមកនេះបាទវីដេអូយើងមកនេះចឹងមកប៉ុន្តែយើងមិនមែនសរសេរចឹងទេបងយើងសរសេរត្រូវមកនេះដាក់វីដេអូបាទនេះបាទវីដេអូបែកមកបែកធ្លាយមកបងនេះដាក់មក Telegram មកបងនេះមកហ្នឹងហើយចា sorry នេះ Telegram វៀតណាមអូខេបន្ទាប់ពីចេញចឹងហើយបងប្អូនចុច search ទៅបាទហើយនេះគាត់ឲ្យខ្ញុំបង្ហាញផ្លូវទៅបងប្អូនទេខ្ញុំមិនអាចចុចចូលទៅបានទេដោយសារតែវាខុសគោលការណ៍បងប្អូនណាបាទអធិស្ឋានបាទខ្ញុំប្រាប់តែប៉ុណ្្នឹងទេបងប្អូនចង់មើលរឿងកូនជ្រូកវៀតណាមបាទចុចតាមខ្ញុំទៅហើយនេះចាកន្លែង search បងប្អូនចេះបងប្អូនបាទមិនបាច់ខ្ញុំប្រាប់ច្រើនណាគាត់ខ្ញុំបង្ហាញផ្លូវបងប្អូនគ្នាប៉ុណ្ណឹងបងប្អូនយល់ហើយបាទហើយបើសិនជាបងប្អូនចង់ចូលគ្រប់Telegram អីបងប្អូនអាច comment នៅខាងក្រោមវីដេអូនេះ comment ពាក្យថាអូខេខ្ញុំទាញចូលគ្រប់វៀតណាមបងប្អូនណាបាទហើយគ្រប់នេះដែរគឺមានរឿងវៀតណាមថ្មីឡមើលមែនតែនបាទរឿងមានតែក្នុងប្រទេសវៀតណាមទេអធិស្ឋានណាអត់មានប្រទេសផ្សេងទេមានតែរឿងបែកធ្លាយនៅវៀតណាមទេបងប្អូនបាទគេក្រៅពីហ្នឹងគឺអត់មានទេអញ្ចឹងបើចង់មើលរឿងវៀតណាមថ្មីរឿងល្អបាទសិតតែច្បាស់ជាក់ភ្នែក HD បងប្អូនបាទកុំភ្លេច comment នៅខាងក្រោមវីដេអូនេះខ្ញុំនឹងទាញហើយបើសិនបងប្អូនចង់មើល free អត់អីទេបងប្អូនស្វែងតាមខ្ញុំដាក់ថាវីដេអូបែកធ្លាយចឹងមកបាទនេះ Telegram វៀតណាមចឹងមកហើយ search ទៅបាទវាចេញមកឲ្យមើលពេញភ្នែកតែម្ដងបាទហើយខ្ញុំមិនអាចចុចទៅបានទេគាត់តែបង្ហាញតែប៉ុណ្ណឹងបងប្អូនអាចមើលខ្លួនឯងទៅបាទតែប៉ុណ្ណឹងទេវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេបាទសង្ឃឹមថាបងប្អូននឹងយល់បាទបើមិនយល់ទេ comment ខាងក្រោមបាទអរគុណ